ឥឡូវនេះថ្វាយបង្គំគ្រូត្រូវបានបញ្ចប់ហើយកីឡាករថៃរួមជាមួយនឹងចម្រើនអេលីតចម្រើនហើយលោកអញ្ញាកដាលោកគ្រូជារិទ្ធបាទដែលលោកគ្រូក៏គាត់មានក្លឹបមួយនៅខេត្តសៀមរាបនោះបាទពេលឡើងមកអញ្ចឹងគាត់ត្រូវឡើងមកពេញដល់ពេលចប់ត្រូវទៅវិញជូនកូនសិស្សមកវាយបាទសិតតអ្នកដែលស្រឡាញ់គុណខ្មែរហើយបាទសិតតអ្នកលះបង់បូជាសម្រាប់គុណខ្មែរហើយចូលលោករីគីស្រឡាញ់អ្នកស្រឡាញ់គុណខ្មែរអត់អញ្ចឹងស្រឡាញ់ស្រឡាញ់ស្រឡាញ់ខ្លាំងស្រឡាញ់ទាំងប្រុសទាំងស្រីទាំងអស់បាទអូអើឥឡូវនេះលោកគ្រូសនអេលីតនៅក្រោមនេះបាទនៅចំផ្ដាល់ដំបូងមានឲ្យកូនចៅគាត់កូនសិស្សរបស់គាត់ត្រៀមត្រៀមប្រងព្រឹត្តប្រគួនប្រដាល់គុណខ្មែរគូខ្សែក្រវ៉ាត់វគ្គជម្រុះជុំទី1ទឹកទី1 round 1វគ្គដណ្ដើមខ្សែក្រវ៉ាត់ជុំទី1របស់អេលីតចម្រើននិងកំប្រយ៉ាងជុំទី1របស់គាត់បន្តែដូចជំនឿចឹងថាចាញ់គឺអត់ដែរអ្នកទៅផ្ទះទៅហើយចាញ់ហាលអាវចាញ់ហាលកងអត់មានអាវហងបាទចាញ់ហាលកងមានតែហាលកងហាលខោហាលកងហាលខោបាទឡូនេះគ្នានៅទីនេះបាទខំប្រយ៉ាងនេះក៏ឆ្អឹងធំធំអេលីតចម្រើនក៏មិនតូចបាទធំធំនេះគ្នាបាទហើយសម្រាប់ជាខ្ញុំផ្ទាល់គឺគ្មានអ្វីដើម្បីជួយអេលីតចម្រើនក្រៅតែពីជួនពោទេពោបាទព្រោះថាការដាក់បន្ទូគឺសក្ដិទាំងខ្មែរទាំងថៃពីសំណាក់ចៅក្រមរបស់យើងអញ្ចឹងបាទសូមជួនពោឲ្យចម្រើនទទួលបានជោគជ័យបាទហើយបើយើងខ្មែរគ្នាឯងមិនជួនពោចម្រើនទៅជួនពោគេគឺជាមិនដឹងឡើយវាមិនសមបាទទោះបីជាមិនជេរក៏មិនសមដែរបាទប្រហែលទៅយ៉ាងណាបើសិនជាបងប្អូនចង់បានផ្ទះដែលគេហៅថាចាំកាន់សោនៅនោះបើមាន3ជម្រើសបាទ3ជម្រើសមានឯខ្លះបាទលោកមហាបាទគឺថាផ្ទះមេគង្គរបស់យើងមានទំហំ6ម៉ែត្រគុណ6ម៉ែត្រមាន2ជម្រើសមានផ្ទះទៀបផ្ទះពោះផុតពីដីបាទហើយមួយទៀតគឺធំទលីងពោះផុតពីដីទំហំ9ម៉ែត្រគុណ6ម៉ែត្រអានោះដីខ្លួនឯងគឺថាដីខ្លួនឯងដីខ្លួនឯងបាទក្រុមការងារផ្ទះមេគង្គចាំតែសាងសង់ជូនចាំតែសាងសង់ជូនថាឧទាហរណ៍ថាខ្ញុំត្រូវការសាងសង់នៅកន្លែងនេះចឹងតែតងទៅគឺថាចាំតែកាត់សោចូលនៅហ្មងបាទមានតម្លៃចាប់ពីប្រមាណឡើងទៅបាទ5199ដុល្លារ5199ដុល្លារបាទធានា10ឆ្នាំហ៎អីយ៉ាបាទបងប្អូនណាចាប់អារម្មណ៍បាទសូមជួយទំនាក់ទំនងផ្ទះសម្រាប់ចូលនៅផ្ទះមេគង្គបាទផ្ទះមេគង្គរបស់ ISI បាទទឹកទី1កីឡាករទាំង2នៅរៀងអីចូលហេណែមកជើងឆ្វេងអេលីតចម្រើនខ្ទាតទឹកមិញបាទយើងហេកន្លែងហ្នឹងដូចលោករីគីធ្លាប់បាក់ដែរដៃកន្លែងហ្នឹងបាទយើងមិនកន្លែងតបៃអូទាំងនេះសារអ្នកទាំងពីរនៅអីណែស្ទាបទុងបាទតែយើងចាប់បែកអូទាំងមកវិញចូលរយអាឡៃដាស្ទាបង៉ែលស្ទាបង៉ែលអត់សូវហ៊ានមើលអាចកើតជាអារម្មណ៍អីឥឡូវនេះអារម្មណ៍បាត់ហើយនេះនេះគឺថាអារម្មណ៍ថាពិបាកជក់ទៅមកឲ្យទៅថាវាយខ្លាំងខ្លាំងអញ្ចឹងហ่าខ្សែក្រវ៉ាត់មាស10000ដុល្លារណាម៉ែលីសអី10000ដុល្លារតែអាវុធឆ្វេងរបស់អេលីតចម្រើនចាញ់នៅថារហ័សរហួនមកជើងមកជើងនេះផ្លេកបន្ទោចណាកុំប្រយ័ត្នតែគេចមិនទាន់ណែសន្លប់ឈរថាកុំប្រយ័ត្នសន្លប់ឈរថាមិនត្រូវដែរបើកុំប្រយ័ត្នចាំធំធំដែរគេខ្លាំងនេះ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 អត់ណាអត់អីលេងអូយបាទកុំប្រយ័ត្នបិទកុំប្រយ័ត្នចាប់ជើងបានមិនដាល់លាស់ចាញ់មកវិញទាន់របស់ចម្រើនតាមបិទមិញកុំប្រយ័ត្នដោចំហទេណាបាទតែស្ដាំវាយមិនចាញ់ប្រងដោមកឆ្វេងលេងចម្រើនបិទចិត្តវាយអត់ចាញ់ទៅពីកាប់ជើងក្រោមកាប់សងមកវិញអីអើយនេះមែនមែនកែងបកទេបាទកណ្ដាប់ដៃបកអ្នកទូលរបស់ចម្រើនជុំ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  ISI បដលជូននៅគេហៅថាជឿទុកចិត្តជំនឿទុកចិត្តរបស់អតិថិជនហើយ ISI បានយកចិត្តទុកដាក់សម្រាប់ជួយក្នុងវិស័យកីឡាផងដែរបាទដូចថ្ងៃនេះអញ្ចឹងព្រឹត្តិការណ៍ទឹកប្រាក់ខ្សែក្រវ៉ាត់មាស10000ដុល្លារនេះបើអត់ ISI ក៏អត់មានកម្មវិធីបែបនេះកើតឡើងដែរអាដើរចូលរបស់ចម្រើនចាប់ទឹកទី1ទឹកទី1លោកគ្រូជារិទ្ធបាទឈានចូលដល់ទឹកទី2គូខ្សែក្បាត់របស់យើងរវាងអេលីតចម្រើនមកគល់ក្រហមហើយនឹងខំប្រយ័ត្នបង្គោលឃ្យូគឺសូមអរគុណជាថ្មីដល់ផលិតផលសង្កសី ISI ផាមបាទ ISI ផាមមានលក់នៅទូទាំងប្រទេសបងប្អូនអាចរកជាបាននៅតាមដេប៉ូលក់ដែកដេប៉ូចែកចាយសម្ភារៈសំណង់ដែលនៅជិតផ្ទះលោកអ្នកមានការធានាជូន10ឆ្នាំពីក្រុមហ៊ុន ISI Steel បាទឥឡូវនេះយើងចូលមកដល់ការប្រកួតទឹកទី2និយាយថាទឹក1មិញវាមិនទាន់ក្តៅបាទទឹក1វាមិនទាន់ក្តៅហើយចាំមើលទឹក2ក្តៅមិនក្តៅដឹងហ៎
បាទកថាយ៉ាងណាក៏ដោយចេញតែប៉ាមកក៏នឹងដល់ចម្រើនចូលវាយមុនបាទបាទវាយបានមុនបានបន្ទុកមុនគេហៅថាចាប់ផ្ទះចាប់ផ្ទះឲ្យភ្ញៀវមកសួរសុខទុក្ខឲ្យភ្ញៀវវាយមុននឹងកើតតែយើងថាមិនត្រូវទេបាទលក្ខណៈគុណខ្មែរនេះគឺថាក្បាច់គុណបរានខ្មែរមិត្តភាពនិងសុខភាពអូកថាក៏ថៃប្រាប់ថាតែអ្នកធាក់ខ្លាំងលើនេះមកបាទឡើយនឹងឈឺតែនឹងគេហាមហាមក៏ហាមឈឺក៏ឈឺដែរឡើយនឹងបាទតែទល់មួយតែទល់មួយហើយក៏មិនទាន់ធ្វើអីចម្រើនក៏មិនទាន់ចេញឃុំបញ្ញាក៏មិនទាន់ចេញតែអញ្ចឹងភីកក៏មានអីនិយាយដែរបាទបាទតែមើលទៅអេលិសចម្រើនតាំងឃុំប្រកបលក្ខណៈប្រយ័ត្នយ៉ៃណាបាទមិនហ៊ានប្រហែលបានទេអីយ៉ាបាត់ចម្រើនកែរបស់ចម្រើនចាប់បងចាប់កាច់ទៅកាច់មកចម្រើនកែងរបស់ផៃយ៉ាក់ណែមានអីដែរចម្រើនឯងផៃយ៉ាក់ក៏មានដែរលោកចូលតាហើយបាញ់មិញ3 4 5 6 7 8បាទមកស្រីជឿសូតែប្រាក់ក៏អត់ទេខាងក៏មើលអត់ទាន់អត់ដឹងថាចំកន្លែងណាទេអបាញ់មែនបាទបាទរូបភាពជឿជឿអូបាទជើងឆ្វេងនេះពាក់អញ្ចឹងក៏បដហើយកាប់ចានបាត់ពិសេសបាទម្ដងទៀតមកជើងនេះគឺថាអូអង្គុយឲ្យលោកអញ្ញាក្រាលជារត់រាប់ដល់10បានវិញវាន់មកជើងវ៉ាអេលីតចម្រើនបាញ់មិញនេះបាទទឹកទី2ចូលពេញតែម្ដងបាញ់មិញមកជើងរបស់កីឡាករអេលីតចម្រើនបាទអញ្ចឹងយើងឃើញថាបច្ចុប្បន្ននៅក្នុងការឡើងទៅវគ្គបន្តគឺកីឡាករគុណខ្មែរយើងទៀតហើយឥឡូវបាទសរុបទៅគុណខ្មែរយើងបានឡើងទៅ4នាក់ឯងបាទបាទគុំបញ្ញាក់នេះក៏គេជាកីឡាករល្អដែរបាទប៉ុន្តែពេលខ្លះទៅការប្រកួតធ្លាត់មួយផ្លេតហ្នឹងគឺមានពេលត្រឹមតែសឹងតែថាមិនដល់10វិនាទីផងដើម្បីសម្រួលស្មារតីណាព្រោះយើងរាប់1 2 3ហ្នឹងគឺរៀងលឿនដែរបាទបាទរុនទះជើងរបស់អេលីតចម្រើនទេនេះរូបភាពយឺតមកម្ដងទៀតអូបាទជើងឆ្វេងរបស់អេលីតចម្រើនបាទហ្នឹងគេហៅថាកាប់ចានមានប្រាក់រង្វាន់ហ្នឹងបាទបាទនេះបាច់ពិសេសហ្មងហ្នឹងបាទជ្រុងផ្សេងផ្សេងគ្នាដើម្បីបង្ហាញជូនมันងាយទេណាក្បាច់ហ្នឹងណាបាទមិនចេះតែប្រើបានគ្រប់ការប្រកួតទេមិនងាយកីឡាករប្រើបានទេពីព្រោះប្រើអាវុធវែងហើយដៃគូរបស់យើងគេក៏នៅឆ្ងាយអញ្ចឹងគេអាចបិទបានលឿនដូចគ្នាបង្គោលក្រហមកាលកោអេលីតចម្រើនឆ្លាប់បង្គោលខៀវដោយបង្គោលខៀវសន្លប់នៅក្នុងទឹកទី2បាទប្រិមិត្តយើងរកឃើញបច្ចុប្បន្នម្នាក់ទៀតហើយដែលឡើងទៅវគ្គបន្តតែក្នុងនេះក្រុមការងារសំពេសម្រាប់បន្តិចសិនយើងត្រឡប់មកជួបគ្នាក្នុងពេលបន្តិចទៀតនេះបាទ